บ่ไหมเออสุดใสบ่ไหมสุดใสบ่ไหมมาไปเออมาไปเถื่อกาบ่มาไปเถื่อกาได้มาไปเถื่อกาได้นั่นก็เออเอ้ข้าจูบนี่อยู่สบายอ่ะนะสบายดิบ่แต่ก็ทำมาอย่างนั้นบ่นั่งเสียไปกูจังบ่เถื่อกาในเตี้ยเต้จังมันจะมาเถื่อบ้านดาวตนาจังนั้นนะไงทุกไงเว้ยบ่ก็โดยบ่ไหมได้เรื่องโควิดนั่นเนาะยอมទៅតើមានការចាំបាច់បានបងចេញពីផ្ទះហ្មងត្រូវហើយបងហ្នឹងហើយបើចេញពីធ្វើការមកផ្ទះចេញពីធ្វើការមកផ្ទះព្រោះសារនេះយើងការពារខ្លួនបាទហើយបើបងចេញទៅក្រៅបងតែមានម៉ាស់ពាក់ជាប់ហើយនឹងមានអកលនេះនេះអកលនេះនិយាយពីបាញ់សម្លាប់បាទមានសល់ទេអានេះហ្នឹងមកប្រយោជន៍ណាក៏អត់ដែរហ្នឹងហើយត្រូវហើយបងតាមពីអ្នកគ្នាហ្នឹងហើយល្អបងបងចាំងដូចខ្ញុំតែជាក់ស្ដែងខ្ញុំទៅណានៅផ្ទះក៏ដោយទៅធ្វើការដើរតាមផ្លូវអញ្ចឹងណានេះមានអកលជាប្រចាំហ្មងហ្នឹងណាល្អអូនប្រុសល្អរត់មែននោះអារត់ហ៎មើលទៅជួបគេគាត់មានតាក់ម៉ាស់ពេអីនេះតោះតោះយើងតោះដល់ផងតោះពួកនៅខាងមុខមានសួនតើឥឡូវទៅលេងសួនកន្លែងហ្នឹងសិនអូខេចឹងទៅក៏បានដែរចាខ្លាចកូវីដខ្លាចកូវីដអីគេទេឥឡូវតាត្រូវឆ្លងឆ្លងយូរហីចូលអូចឹងក៏ចឹងទៅតោះឥឡូវហេរត់ទៅណាហ្នឹងនេះថាទៅឯលេងនៅមុខសួនបងណាហ្នឹងហីសួនមុខសើមនុស្សហ្នឹងអីអីកូវីដគាត់អីហ្នឹងតែដើរលេងអត់ខ្លាចឆ្លងអូយខ្លាចកូវីដស្អីគេឥឡូវហ្នឹងហ៎មានខ្លាចកូវីដហ្នឹងឆ្លងឆ្លងពាក់ម៉ាស់ទៀតពេលហ្នឹងអត់ពាក់ម៉ាស់ទៀតមែនហ្នឹងម៉ាស់ក៏អត់អកលអត់ហើយនេះចាំដើរលេងឡើងលើច្រើនអត់ខ្លាចទេឥឡូវគេពុងតែផ្អើគ្រប់គ្នាគេនប់គ្នានៅតែផ្ទះទេគេអត់ចេញទៅក្រៅទេយោអត់តមានការសំខាន់មិនចេញទៅក្រៅនេះខ្ញុំមកពីធ្វើការទេណាមកពីធ្វើការទេចិត្តដល់ផ្ទះឥឡូវហើយហើយឃើញរត់អាញ់មកក៏មកសួរចឹងទៅអត់ឃើញពាក់ម៉ាស់ឃើញអីដើរមកអីអត់មានខ្លាចសោះខ្ញុំដើរមកតាំងពីយូរគ្មានអីហ្នឹងខ្វាយខ្វល់ច្រើនមែនតើគូវានឹងតែធ្វើឆ្លងឆ្លងយូរហើយហើយឥឡូវមានម៉ាស់អត់ចុះអត់មានផងអត់មានចេះបងឲ្យនេះនេះយកបងអាកោអារួចយកអាឥឡូវបងលឿនគាត់ឲ្យម៉ាស់ហើយយកពាក់ទៅបើទៅណាបើយើងទៅដើរចូលមនុស្សច្រើនហើយអត់មានម៉ាស់ចឹងទៅវាប្រឈមខ្លាំងណាម្នាក់មួយណាយកអត់អូយអត់យកទេអត់យកអ្ហាអីអត់យកចឹងអីឡើងស្អាតប្រាប់តាលើកទៀតមិនស្អាតទេឥឡូវសម្រស់ហើយនឹងជំងឺអត់ខ្លាចទេចុះខ្លាចបាត់បង់សម្រស់មែនខ្ញុំអត់ជឿខ្ញុំតែកូវីដឆ្លងហើយវាឆ្លងហើយបាច់ជឿអ្នកផ្សេងហ៎ឥឡូវអត់អីទេណាគ្នាគ្រាន់តែប្រាប់ទេណាកុំឲ្យថាឃើញគ្នាមិត្តភក្តិអីចឹងហើយអត់មានឃើញចិត្តណែនាំអីឥឡូវតាមនឹងទៅណាប្រយ័ត្នប្រយែងផងប្រយ័ត្នតែឬអត់ប្រយ័ត្នឥឡូវខ្ញុំទៅផ្ទះហើយក៏អត់មកឲ្យនេះយកការពារណាណាទៅផ្ទះការពារមែនទេខំធ្វើខ្លួនស្អាតទៅនឹងដែរហ្មងហីខ្វងចាហីមកគួយអីហ្នឹងយកໄວអត់ទៅផ្ទះទៅអីហ៎មិនសែនមែនហ្នឹងហើយពុំគិតពីអារត់ណាហេរត់ហីអារត់ទៅកាត់កូវីដកូវីដហើយលោកមុនតដាលេងមួយរត់អត់មានបានប៉ះពាល់អីអត់អត់បានប៉ះពាល់គាត់ផងនោះអូយហើយឥឡូវមកចៃខ្ញុំមែនអត់អីទេខ្ញុំមានលើគេណាមើលមកហ្មងនេះអារត់ហ៎យើងជួលលោកមុនថាឲ្យណែនាំពាក់ម៉ាស់ពាក់អីអត់ឃើញពាក់ម៉ាស់ទេហ្នឹងហើយឥឡូវឆ្លងកូវីដបាត់ឃើញទេហ្មងអាមួយនេះដល់ឲ្យម៉េចវាហើយអត់មានប៉ះពាល់មែនអីបងប្អូនពេលថ្ងៃហ្នឹងគឺខ្ញុំស្ដាប់ការណែនាំបងបងមានឲ្យមើលឯងហ្នឹងហើយមានបានប៉និតទៅប៉និតហើយនៅអូខ្ញុំបានទៅប៉និតហើយហីហើយមិនដែរអត់ឆ្លងណាអីអត់ឆ្លងហីអត់បើជុំអូល្អល្អតែបើរត់ទៅហើយដែរព្រោះឥឡូវចង់និយាយថាពេទ្យនឹងប្រកែអញ្ចឹងឲ្យគាត់ស្ដាប់ការណែនាំរបស់ពេទ្យហ្នឹងគាត់នឹងជាសះស្បើយអីហើយគាត់ដឹងថាកូវីដសាហាវប៉ុណ្ណាអញ្ចឹងយើងកុំភ្លេចថាកូវីដសាហាវឆ្លងគាត់ថាដែរយើងភ្លេចកូវីដតែកូវីដអត់ភ្លេចយើងទេណាត្រូវហើយបងត្រូវហើយហ្នឹងហើយនេះចេះសំណាងថ្ងៃហ្នឹងមានឲ្យម៉ាស់ឲ្យអកលអីចេះពាក់ហ្នឹងហើយល្អណាបាទជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបានតំណាងឲ្យក្រុមទាំងមូលបាទក៏បានផលិតបាទរឿងខ្លីឃ្លីបខ្លីមួយណាបាទដើម្បីជាការរំលឹកដាក់ទឿនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអំពីវិធីក្នុងការបង្ការជំងឺកូវីដ19បាទយើងដឹងស្រាប់ហើយថាសប្ដាហ៍នេះយើងកំពុងតែជួបបញ្ហាធ្ងន់ធ្ងរគឺជំងឺ COVID-19 ដែលកំពុងតែរាតត្បាតបាទជាបាទជំងឺមហន្តរាយមួយបាទដែលមនុស្សគ្រប់គ្នាបាទភ័យខ្លាចមែនទែនដូច្នេះហើយសូមពុកម៉ែបងប្អូនទាំងអស់គ្នាបាទកុំភ្លេចបាទបើមិនមានការចាំបាច់សូមកុំចាញ់ក្រៅផ្ទះណាបាទកុំបាទទៅណាមកណាសូមកុំភ្លេចពាក់ម៉ាស់បាទហើយកុំភ្លេចបាញ់ជាមួយនឹងអកលដើម្បីសម្លាប់មេរោគនៅលើដៃរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទហើយប្រយ៉ាងមួយទៀតនោះ
ส่งปกไม้บงปกไม้บงปอนออกนี้ส่งกลุ่มเตยตีนาแต่มีมันนึกบ้านยืมมันดังทานเนี่ยน้ำเนี่ยก็ปุ่นเด็กฉลองคุปปี้ดับลมบุญนี่เต้โดยเฉพาะอย่างไว้ได้มีสภาพบ่มพอดคือปกไม้บงปอนออกนี้คือนึกเตะบ้านโดยเฉพาะชิมบ้านตำรังเอากรมแตงมูลส่งออกกุญแจสมการตุสนาวิทย์อมุนีบ้านส่งออกกุญแจ